អញ្ចឹងខ្ញុំនឹងត្រូវប្រើប្រាស់ថ្ងៃនេះឲ្យបានច្រើនបំផុតព្រោះវាស្មុគស្មាញណាស់ប៉ុន្តែមិនអីទេខ្ញុំនឹងធ្វើវាបានទោះបីជាប្រសិនបើវាស្មុគស្មាញមែនខ្ញុំគិតថាថ្នាក់រៀននឹងចាប់ផ្ដើមនៅថ្ងៃទី23ខែមករាក៏ដោយប៉ុន្តែជាការឆ្លើយតបទៅនឹងរឿងនេះខ្ញុំនឹងទិញការ៉េមមួយសម្រាប់អ្នកប្រើប្រាស់ Plunger Robbie ប្រទេសអ៊ុយរូហ្គាយនេះដូច្នេះគាត់មានអារម្មណ៍សប្បាយចិត្តអញ្ចឹងខ្ញុំនឹងត្រូវទាញយកអត្ថប្រយោជន៍ពីវាព្រោះថ្នាក់រៀនចាប់ផ្ដើមនៅថ្ងៃស្អែកប៉ុន្តែយ៉ាងណាក៏ដោយវាជាកន្លែងស្ងប់ស្ងាត់មួយនៅក្នុងឧទ្យានក្នុងទីក្រុងបូហ្គោដាប្រទេសកូឡុំប៊ីហើយជាការពិតដូចដែលមនុស្សជាច្រើនបានណែនាំខ្ញុំត្រូវកែលម្អហិរញ្ញវត្ថុរបស់ខ្ញុំប៉ុន្តែវាមិនមានបញ្ហាអ្វីទេHola, ¿qué vais a querer en ese día? សួស្តីខ្ញុំចង់បានការ៉េមសូកូឡានិងវ៉ានីឡាសម្រាប់ប្រទេសអ៊ុយរូហ្គាយដែលវាមានជាយូរមកហើយហើយខូថូមានតម្លៃប្រហែល2000ឬ2000ពេសូកូឡុំប៊ីឬអ្វីមួយដូចនោះ Bueno, serían como 3000 pesos colombianos. អូខ្ញុំគិតថាតម្លៃឡើងហើយប៉ុន្តែមិនអីទេខ្ញុំនឹងបង់ប្រាក់តាមកាតព្រោះខ្ញុំមិននិយាយថាបង់ប្រាក់ជាសាច់ប្រាក់ទេអរគុណអ្នកបង្កើតឬឲ្យការ៉េមដែលខ្ញុំចង់បានអ្នកពូកែធ្វើអ្វីគ្រប់យ៉ាងណាស់ហើយសូមអរគុណច្រើនសម្រាប់ការជួយខ្ញុំធ្វើកិច្ចការផ្ទះ។